ជាបឋមខ្ញុំសូមគោរពនិងជំរាបសួរទៅដល់លោកគ្រូនិងមិត្តភក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំឡើងមកអធិប្បាយអំពីសភាសិទ្ធិមួយដែលមានចែងថាងប់និងលបែងតាហិនហើយសេចក្តីអធិប្បាយដោយដែលយើងទាំងអស់គ្នាបានដឹងហើយថាលបែងគឺជាអំពើខុសច្បាប់ហើយសង្កេតឃើញថាក្មេងចាប់ប្រុសស្រីមួយចំនួនដែលងប់និងលបែងតែងតែងប់ងល់ឈឺវង្វេងហើយប្រព្រឹត្តវាជាប្រចាំភេទផងហើយអ្នកខ្លះទៀតក៏យកលបែងទៅធ្វើជាមុខរបររកស៊ីរហូតដល់ហិនហើយទ្រព្យសម្បត្តិអស់គ្មានសល់ពីខ្លួនហើយដូច្នេះហើយបានជាមានពាក្យស្លោកមួយលើកឡើងថាងប់និងលបែងតែហិនហើយតើពាក្យស្លោកខាងលើមានអត្ថន័យយ៉ាងណាខ្លះដើម្បីជាស្ពានឈានទៅរកការបកស្រាយមតិខាងលើឲ្យកាន់តែក្បោះក្បាយជាងនេះយើងក៏បីយល់ន័យនៃពាក្យកន្លឹះជាមុនសិនលបែងគឺមានន័យថាអំពើអបាយមុខលបែងរកស៊ីដោយយកលុយទៅចាក់ភ្នាល់គ្នាហិនហើយគឺមានន័យថាវិន័យអន្តរាយទ្រព្យសម្បត្តិដោយមានយិតមិនល្អជាការពិតណាស់សេចក្តីសុខនៅក្នុងជីវិតគឺជាការជៀសចាក់ឆ្ងាយពីអំពើអបាយមុខនានាដែលជាផ្លូវមួយដែលល្អបំផុតក្នុងសង្គមរស់នៅសពថ្ងៃយើងតែងតែប្រទះឃើញនៅរឿងជាច្រើនដែលទាក់ទងទៅនឹងរឿងលបែងស៊ីសងគ្រប់ប្រភេទលបែងស៊ីសងទាំងនោះមានដូចជាការលេងបៀការចាក់ឆ្នោតការជល់មាន់ចាក់ប៉ោងលូតូព្រមទាំងមានជាប្រភេទលបែងស៊ីសងតាមប្រព័ន្ធអ៊ីនធឺណិតទៀតផងទាំងអស់នេះហើយគឺជាការប្រព្រឹត្តនៅអំពើអបាយមុខព្រោះបើអ្នកប្រព្រឹត្តឆ្លួវង្វេងលងខ្លួននឹងវាហើយដកខ្លួនមិនទាន់ពេលនោះទេនឹងធ្វើឲ្យយើងជួបនៅវិបត្តិសេដ្ឋកិច្ចហេរ៉ាញ់វត្ថុទុពៈបំណុលធនាគារអ្នកចង់ការប្រាក់គ្រួសារគ្មានសុភមង្គលចាប់ផ្ដើមមានហិង្សាក្នុងគ្រួសាររស់នៅមិនចុះសម្រុងនឹងគ្នាបែកបាក់គ្រួសារហើយអ្នកខ្លះទៀតចាញ់លបែងរហូតដល់អស់ពីខ្លួនហើយខ្លះគិតចង់សម្លាប់ខ្លួនដើម្បីបញ្ចប់បញ្ហាឧទាហរណ៍នៅក្នុងគ្រួសារមួយដែលធ្លាប់តែមានជីវភាពធូរធារមានសុភមង្គលមានទ្រព្យសម្បត្តិមានឡានមានផ្ទះតែក្រោយមកប្រពន្ធញៀនលបែងលេងបៀចាក់កន្ទុយលេងហើយប្តីគិតតែដើរផឹកស្រីផឹកស៊ីជល់មាន់ចាក់ប៉ោជារៀងរាល់ថ្ងៃរហូតដល់លក់ឡានលក់ផ្ទះបញ្ចាំទ្រព្យសម្បត្តិអស់គ្មានសល់ហើយនៅជាប់ពាក់បំណុលធនាគារទៀតក្នុងគ្រួសារចាប់ផ្ដើមមានអំពើហិង្សាបែកបាក់គ្រួសារទៀតផងឆ្លងតាមការបកស្រាយប្រធានខាងលើយើងឃើញថាអ្នកដែលប្រព្រឹត្តលបែងទាំងក្មេងចាស់ប្រុសស្រីតាំងតែវិន័យហិនហោចនៅទ្រព្យសម្បត្តិទាំងពេលវេលានិងរបស់មានតម្លៃផ្សេងៗទៀតព្រោះការលេងលបែងតាំងតែវិន័យព្រោះมันមាននរណាម្នាក់ដែលខ្លាចទៅជាអ្នកមានដោយសារការលេងលបែងរកស៊ីនោះទេសរុបសេចក្តីមកលបែងគឺជាអំពើខុសច្បាប់ជាសេចក្តីវិន័យយើងទាំងអស់គ្នាគួរក៏បីកុំប្រព្រឹត្តយើងគួរតែធ្វើការងារដោយសុចរិតទៀងត្រង់និងស្របច្បាប់ដើម្បីលុបបំបាត់នៅអំពើអបាយមុខទាំងនេះចេញពីសហគមន៍នឹងប្រទេសហើយខិតខំរៀនសូត្រដើម្បីឲ្យខ្លួនឯងនិងគ្រួសារមានសុភមង្គលសង្គមជាតិមានការពិវត្តនិងរីកចម្រើនតទៅមុខសូមអរគុណលោកគ្រូនិងមិត្តភក្តិទាំងអស់គ្នាដែលបានយកចិត្តទុកដាក់ស្ដាប់